មកទៅនឹងពេលនេះបារាំងនៅតែមិនអាចបង្ហាប់បានឡើយចំពោះការចាប់ខ្លួនរបស់លោកពូទីនក្រោមលេខាតុលាការព័ត៌មានអន្តរជាតិ ICC ពីបទឧក្រិដ្ឋកម្មសង្គ្រាមនៃការចាប់ពង្រត់កុមាររាប់រយនាក់ចេញពីអ៊ុយក្រែនទៅកាន់រុស្ស៊ីបារាំងដែលកំពុងរងសម្ពាធពាក់ព័ន្ធទៅនឹងគោលជំហររបស់ខ្លួនចំពោះនៃការចាប់ខ្លួនចេញដោយតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ប្រឆាំងនឹងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលមិនព្រមនិយាយនោះទេថាតើខ្លួនបានត្រៀមលក្ខណៈរួចរាល់ដើម្បីចាប់ខ្លួនលោក Vladimir Putin ដែរឬក៏យ៉ាងណានៅក្រោមនៃការចាប់ខ្លួនដូចគ្នានេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters តុលាការព្រហ្មទណ្ឌអន្តរជាតិ ICC កាលពីសប្តាហ៍មុនបានចេញនៃការចាប់ខ្លួននាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahuអតីតរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលនិងមេដឹកនាំយោធាម្នាក់របស់ក្រុមហាម៉ាសពីបាត់ឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដែលត្រូវបានប្រព្រឹត្តកំឡុងសង្គ្រាមនៅកាសាសមាជិកសហភាពអឺរ៉ុបទាំងអស់ក្នុងនោះមានទាំងបារាំងសុទ្ធតែជាសមាជិក ICC ប៉ុន្តែបារាំងកាលពីថ្ងៃពុធកន្លងទៅស្រាប់តែនិយាយថាលោកនៅតាន់យូហូគឺមានអភ័យឯកសិទ្ធិដោយសារតែអ៊ីស្រាអែលមិនមែនជាសមាជិក ICCការកសង្កត់បែបនេះកំពុងបង្កឲ្យមានភាពចម្រងចម្រាស់ត្បិត ICC ក៏បានចេញលិការចាប់ខ្លួនលោកពូទីនផងដែរពីបាត់អូក្រិតកម្មសង្គ្រាមពាក់ព័ន្ធទៅនឹងការចាប់ពង្រត់កុមាររាប់រយនាក់ចេញពីអ៊ុក្រែនទៅកាន់រុស្ស៊ីខណៈដែលរុស្ស៊ីក៏មិនមែនជាសមាជិក ICC នោះដែរអ្នកនាំពាក្យម្នាក់របស់ក្រសួងការបរទេសបារាំងកាលពីថ្ងៃប្រហ័សទី28ខែវិច្ឆិកាបានកត់សម្គាល់ថាគោលជំហរច្បាប់របស់បារាំងគឺតែមួយជុំវិញនឹងការចាប់ខ្លួនលោកពូទីននិងលោកនៅតាន់យូហូយ៉ាងណាក៏ដោយនៅពេលដែលត្រូវបានសួរថាតើគោលជំហរនេះមានន័យថាបារាំងនឹងចាប់ខ្លួនលោកពូទីនក្នុងករណីដែលរូបលោកជន់ទឹកដីបារាំងដែរឬក៏យ៉ាងណាអ្នកនាំពាក្យរូបនេះបានបញ្ជាក់ថាពាក់ព័ន្ធនឹងលោកពូទីននិងមនុស្សទាំងអស់ដែលប្រព្រឹត្តនៅបាត់អូក្រិតគឺគ្មានឡើយនីតិនភាពដោយពួកគេនឹងត្រូវទទួលខុសត្រូវទៅលើទង្វើដែលបានប្រព្រឹត្តហើយថាបារាំងនឹងអនុវត្តតាមច្បាប់អន្តរជាតិនៅក្រោមទិដ្ឋភាពទាំងអស់នៃច្បាប់អន្តរជាតិប៉ុន្តែបើតាមអ្នកនាំពាក្យរូបនេះសំណួរទៅលើអភ័យឯកសិទ្ធិគឺជារឿងស្មុគស្មាញហើយជួនកាលរដ្ឋនីមួយៗគឺមានការយកឃើញខុសៗគ្នាក្នុងឱកាសបុណ្យអុំទូកទិញផ្ទះនៅបុរីមេកុងឡែនទទួលបានកំពូលរថយន្តទំនើបចិត្តធួយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗការបញ្ចុះតម្លៃរហូតដល់ $50,000 និងការបន្ថែមជូនម៉ាស៊ីនត្រជាក់ជាច្រើនទៀតសម្រាប់ខែវិច្ឆិកានេះ